ជាសូមគោរពនឹងជំរាបសួរទូរទស្សន៍សិង្ចិនជាទីមេត្រីមិត្តយុវជនដែលកំពុងតែតាមដានទេសនាតាមរយៈទូរទស្សន៍ BTV ស្វាគមន៍វិលមកជួបលោកអ្នកសាជាថ្មីតាមពេលវេលានឹងម៉ោងដដែលនៅក្នុងកម្មវិធីយុវជនថ្ងៃនេះកម្មវិធីយុវជនថ្ងៃនេះរៀងរាល់ថ្ងៃចុងសប្តាហ៍តែងតែជួបនឹងខ្ញុំបើករិះសាហើយនឹងខ្ញុំលើកឡើងនៅព័ត៌មានថ្មីៗតកតងទៅនឹងយុវជនក៏ដូចជាប្រធានបទសំខាន់សំខាន់ជាសារផ្ដល់ជូនដល់យុវជនរួមទាំងព័ត៌មានពីវិស័យអប់រំជុំវិញបរិបទ COVID-19 នេះដោយទូរទស្សន៍សិង្ចិនមិត្តយុវជនបានជ្រាបហើយថាបច្ចុប្បន្នយើងកំពុងតែស្ថិតនៅក្នុងការញោមញីនៃព្រឹត្តិការណ៍សហគមន៍20កុម្ភៈដែលមានការឆ្លងរាលដាលក្នុងសហគមន៍ក្នុងប្រទេសកម្ពុជាជារួមយើងអត់ទាន់បានបិទបញ្ចប់នៅឡើយទេហើយក្រោយពេលដែលមានការផ្ទុះឡើងនៅព្រឹត្តិការណ៍សហគមន៍នេះដែរយើងឃើញថាតាមបណ្ដាសាលារៀនរដ្ឋនិងឯកជននៅក្នុងរាជធានីភ្នំពេញខេត្តកណ្ដាលក៏ដូចជានៅក្រុងព្រះសីហនុនិងស្រុកស្ទឹងហាវនៃខេត្តព្រះសីហនុគឺបានផ្អាកដំណើរការនៅក្នុងការសិក្សាជាបន្តអសន្នរយៈពេល2សប្តាហ៍ប៉ុន្តែនៅក្នុងសប្តាហ៍នេះគឺក្រោយសារតែព្រឹត្តិការណ៍សហគមន៍20កុម្ភៈមិនទាន់បានបញ្ចប់នោះគឺខាងក្រសួងអប់រំយុវជននិងកីឡាក៏បានចេញនៅសេចក្តីជូនដំណឹងមួយទៀតបន្ថែមទៀតដែរពាក់ព័ន្ធទៅនឹងការបន្តនៅការផ្អាកនៃការសិក្សាចំពោះគ្រឹះស្ថានសិក្សាទាំងរដ្ឋនិងឯកជននៅក្នុងរាជធានីភ្នំពេញនៅក្នុងខេត្តកណ្ដាលក៏ដូចជានៅក្នុងក្រុងព្រះសីហនុនិងស្រុកស្ទឹងហាវខេត្តព្រះសីហនុសូមជម្រាបជូនទៅដល់ទូរទស្សនិកជនផងដែរថាពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍ដែលកំពុងតែឆ្លងរាលដាលនេះដែរគឺក្រសួងអប់រំយុវជននិងកីឡាបានតាមដានយ៉ាងយកចិត្តទុកដាក់ដោយឃើញថាស្ថានភាពនៃការចម្លងក្នុងសហគមន៍ប្រព្រឹត្តទៅមិនទាន់បានធូរស្រាលនិងដើម្បីជៀសវាងនៅការឆ្លងជំងឺ COVID-19 ចូលទៅក្នុងសាលារៀននិងការរីករាលដាលក្នុងសហគមន៍ទ្រង់ទ្រាយធំព្រមទាំងយោងទៅតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្រសួងអប់រំយុវជននិងកីឡាសម្រាប់បន្តផ្អាកដំណើរការនៃការសិក្សាទាំងគឺស្ថានរដ្ឋនិងឯកជននេះរហូតដល់ចប់ព្រឹត្តិការណ៍សហគមន៍20កុម្ភៈគឺយើងផ្ដោតទៅលើរាជធានីភ្នំពេញខេត្តកណ្ដាលនិងក្រុងព្រះសីហនុស្រុកស្ទឹងហាវនៃខេត្តព្រះសីហនុអញ្ចឹងសម្រាប់គឺស្ថានសិក្សាទាំងអស់ដែលកំពុងតែផ្អាកនេះសូមបន្តនៅការសិក្សាតាមអនឡាញបើន័យថាមានការបង្រៀននិងការរៀនតាមប្រព័ន្ធអេឡិចត្រូនិកហើយនេះសូមមានការយកយល់ដែលឡាយសាលារៀននៅតាមខេត្តមួយចំនួនដែលមិនមានការប្រឈមគឺនៅបន្តដំណើរការសិក្សាតាមធម្មតាប៉ុន្តែបើថ្នាក់ខ្លះអាចរៀនតាមអនឡាញក៏អាចថាយើងកាត់បន្ថយនៅការជួបជុំគ្នានៅសាលារៀនក៏ជារឿងមួយដែលល្អបន្ថែមលើពីនេះទៅទៀតយើងឃើញថាចំពោះសាលារៀនដែលនៅតាមបណ្ដាខេត្តមួយចំនួនដែលបានធ្វើជាកន្លែងធ្វើចតារិស័កនោះគឺជាពិសេសខេត្តនៅជាប់ព្រំដែនបច្ចុប្បន្ននេះយើងឃើញថាសិស្សានុសិស្សដែលសិក្សានៅសាលារៀនដែលមានបញ្ហាប្រឈមក៏ដូចជាត្រូវបានយកទីតាំងនោះធ្វើជាកន្លែងធ្វើចតារិស័កនោះត្រូវបានបញ្ចូលទៅរៀនជាមួយនឹងសាលាដែលនៅក្បែរនោះឬក៏រៀបចំនៅទីតាំងណាមួយដែលនាយកសាលានីមួយៗបានរៀបចំដើម្បីផ្ដល់នូវការសិក្សាហើយយើងជំរុញនូវការសិក្សាតាមអនឡាញនេះផងដែរជារួមយើងក៏សម្គាល់ដែរថានៅក្នុងបរិបទ COVID-19 នេះគឺក្រសួងអប់រំយុវជននិងកីឡាបានយកចិត្តទុកដាក់ដោយបានស្នើឲ្យខាងមន្ទីរអប់រំយុវជននិងកីឡារាជធានីនិងខេត្តដែលមានពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនេះគឺបន្តនៅក្នុងការផ្សព្វផ្សាយឲ្យកាន់តែទូលំទូលាយហើយជំរាបជូនទៅដល់មាតាបិតាអាណាព្យាបាលគ្រប់រូបនឹងគឺត្រូវចូលរួមសហការជាយុគឃើញថានៅក្នុងបរិបទ COVID-19 នេះគឺការសិក្សាចាប់តាំងពីផ្ដើមនៃការផ្ទុះឡើងការឆ្លងរាលដាល COVID-19 នៅលើសកលលោកមកកម្ពុជារបស់យើងមានការឆ្លងរាលដាលដូចគ្នាហើយយើងបានដាក់ចេញវិធានការជាបន្តបន្ទាប់ក្រសួងអប់រំយុវជននិងកីឡាបានដាក់ចេញនៅវិធានការដោយការណែនាំមានការបិទសាលាហើយក៏ក្រោយពេលស្ថានភាពស្រួលស្រាលយើងក៏បើកឡើងវិញក៏ប៉ុន្តែឥឡូវនេះមានព្រឹត្តិការណ៍សហគមន៍ចាប់ផ្ដើមបិទឡើងវិញអញ្ចឹងក្នុងបរិបទនេះទាមទារឲ្យយុវជនរបស់យើងសិស្សានុសិស្សរបស់យើងសម្របខ្លួនចំពោះការសិក្សាតាមបែប Digital ហើយយើងជំរុញការសិក្សាតាមបែប Digital នេះដោយផ្ដោតជារួមទៅលើការសិក្សាតាមប្រព័ន្ធ Online យើងមានទូរទស្សន៍ TVK2 ដែលជាប៉ុស្តិ៍មួយមានការបង្រៀនតាមទូរទស្សន៍ហ្នឹងឲ្យសិស្សានុសិស្សអាចមើលហើយបច្ចុប្បន្នគឺស្ថានសិក្សាទាំងរដ្ឋនិងឯកជនគ្រូបានបង្រៀនតាម Online ហើយមានកម្មវិធីសិក្សាតាមអនឡាញច្រើនដែលអាចឲ្យសិស្សានុសិស្សចូលទៅរៀនតាមនោះហើយក្នុងនោះវាតែងតែមានការលំបាកខ្លះដែរសម្រាប់សិស្សានុសិស្សប៉ុន្តែបញ្ហាទាំងអស់នេះឥឡូវនេះវាក្លាយទៅជាទម្លាប់មួយស្ទើរទៅហើយចំពោះការរៀនតាមអនឡាញស្របពេលដែលបរិបទ COVID-19 នេះគឺសិស្សានុសិស្សរបស់យើងត្រូវសម្របខ្លួនរស់នៅនឹងការសិក្សាតាមបែបកន្លងថ្មីដូច្នេះហើយទាមទារអាណាព្យាបាលបន្តការបង្រៀននិងការ
ណែនាំសិស្សានុសិស្សឬក៏កូនកូនរបស់ខ្លួននៅផ្ទះឲ្យបានកាន់តែល្អប្រសើរបន្ថែមទៀតក៏ឡងមកមានអាណាព្យាបាលខ្លះគាត់បានលើកឡើងថាជាបញ្ហាប្រឈមដោយសារតែពួកគាត់អត់ចេះនឹងហើយទៅបានបញ្ជូនកូនទៅរៀនឥឡូវឲ្យគាត់មកបង្រៀនកូននៅផ្ទះមានការលំបាកប៉ុន្តែនៅក្នុងបរិបទនេះក្រសួងអប់រំធ្លាប់បានជំរាបជូនកន្លងមកថាតើតើមានការយោគយល់និងការចូលរួមសហការគ្នាពីព្រោះថាបញ្ហា COVID-19 នេះវាចូលមកធ្វើឲ្យជាឥទ្ធិពលមិនមែនតែវិស័យអប់រំទេវាប៉ះពាល់ដល់វិស័យផ្សេងៗជាច្រើនទៀតដែលយើងទាមទារឲ្យមានការចូលរួមក្នុងការសហការចា៎នេះគឺជាជ្រុងមួយដែលបង្ហាញជូនទៅដល់ទូរទស្សនជនមិត្តមិត្តយុវជនហើយបងប្អូនទាំងអស់បន្តសិក្សាតាមអនឡាញហើយនៅក្នុងបរិបទនេះយើងកុំទាន់ភ្លេចនៅ COVID-19 ត្រូវបន្តរក្សានៅវិធីនៃការអនាម័យតាមរយៈការសម្អាតអនាម័យដៃការពាក់ម៉ាស់ជាប់ឲ្យបានជាប់ជាប្រចាំនោះនិងការរក្សាគម្លាតសុវត្ថិភាពសង្គមដើម្បីចូលរួមទប់ស្កាត់តែបច្ចុប្បន្ននេះយើងមាននៅវ៉ាក់សាំងដែលជាឧបករណ៍មួយបន្ថែមទៀតនៅក្នុងការការពារគណៈដែលដំណើរការនៃការចាក់វ៉ាក់សាំងបង្ការ COVID-19 នេះកំពុងតែប្រព្រឹត្តទៅចំពោះក្រុមអាទិភាពកោដៅឬក៏ក្រុមដែលងាយរងគ្រោះប្រឈមនឹងបញ្ហា COVID-19 ដែលមានវ័យចាស់នោះចាប់ផ្ដើមបន្តដំណើរការនៃការចាក់វ៉ាក់សាំងបង្ការនេះរួមជាមួយនឹងយើងមានសំណាងដែលប្រមុខរាជរដ្ឋាភិបាលកម្ពុជាចាត់ទុកយុវជនរបស់យើងនិស្សិតដែលយើងត្រូវចេញទៅសិក្សានៅក្រៅប្រទេសទទួលបានអាហារូបករណ៍នៅក្រៅប្រទេសឬក៏អ្នកស្មោះសម្រាប់កន្លងទៅត្រូវវិលត្រឡប់ទៅសិក្សាវិញនោះគឺអាចអនុញ្ញាតឲ្យទទួលបាននឹងការចាក់វ៉ាក់សាំងបង្ការ COVID-19 នេះមុនពេលដែលយើងអាចចាក់ចេញទៅក្រៅប្រទេសវិញអញ្ចឹងទេនេះគឺជាចំណុចមួយដែលសំខាន់ដែលទីមទីឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ចាចូលរួមសហការគ្នាបន្តអនុវត្តវិធានការអនាម័យហើយណែនាំដល់កូនកូនរបស់ខ្លួនសិស្សានុសិស្សដែលកំពុងតែសិក្សានៅតាមអនឡាញហ្នឹងគឺនៅផ្ទះក៏ធ្វើជាទម្លាប់នៅក្នុងការរក្សាវិធានការអនាម័យនេះហើយយើងនៅពេលដែលស្ថានភាពធូរស្បើយយើងវិលត្រឡប់ទៅសិក្សាវិញក៏យើងសិក្សានៅតាមបែបកន្លងថ្មីតាមរយៈការរៀបចំគោលការណ៍ប្រតិបត្តិស្តង់ដារ SOP របស់ក្រសួងអប់រំនិងវិធានការអនាម័យតាមការណែនាំរបស់ក្រសួងសុខាភិបាលជាទូទៅតែជនជាទីមេត្រីយើងមាននៅប្រធានបទមួយទៀតដែរនៅក្នុងវគ្គនេះដើម្បីបង្ហាញជូនលោកអ្នកតកតងទៅនឹងទិវាជាតិអំណានទិវាជាតិអំណាន11មីនានឹងចូលមកដល់នាពេលខាងមុខនេះគឺសម្រាប់ឆ្នាំនេះជាខួបទី6ហើយទិវាជាតិនៃអំណាននេះសូមជម្រាបជូនដែរថាគឺទិវាជាតិអំណាន11មីនាគឺជាការលើកកម្ពស់ការអានដើម្បីគុណភាពអប់រំនៅក្នុងប្រទេសកម្ពុជាទិវាជាតិអំណានគឺតែងតែប្រពៃរៀបចំឡើងជារៀងរាល់ឆ្នាំនៅក្នុងគោលបំណងពង្រឹងឡើងវិញនៅវប្បធម៌អានដើម្បីលើកកម្ពស់អក្សរសាស្ត្រហើយអំណានគឺជាមូលដ្ឋានគ្រឹះនៃចំណេះដឹងក្នុងនោះក្រសួងអប់រំយុវជននិងកីឡានឹងមានរៀបចំចានៅទិវាអំណានជាតិលើកទី6ឆ្នាំ2021នេះក្រោមពាក្យស្លោកអំណានក្នុងបរិបទ COVID-19 ហើយកម្មវិធីនេះនឹងប្រពន្ធឡើងតាមប្រព័ន្ធអនឡាញដែលមានរយៈពេលដល់ទៅ6ថ្ងៃចាប់ពីថ្ងៃទី9សប្តាហ៍ក្រោយនេះចាប់ថ្ងៃទី9ដល់ថ្ងៃទី14ខែមីនាឆ្នាំ2021ដែលមានការផ្សាយនៅតាមទំព័រ Facebook ផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡាហើយកម្មវិធីនេះរួមមានសេចក្តីថ្លែងការណ៍របស់ថ្នាក់ដឹកនាំក្រសួងអប់រំយុវជននិងកីឡាកិច្ចពិភាក្សាជាមួយវាគ្មិនកិត្តិយសតេតងទៅនឹងការអានការផ្សព្វផ្សាយសៀវភៅនិងវីដេអូរបស់សហគ្រាសបោះពុម្ពសៀវភៅបណ្ណាគារកកវីនិពន្ធនិងដៃគូសហការកម្មវិធីកំសាន្តជាច្រើនទៀតអញ្ចឹងឆ្នាំនេះយើងធ្វើតាមអនឡាញដោយសារតែកន្លងទៅទិវាជាតិអំណាននេះយើងមានការរៀបចំធ្វើឡើងត្រង់ទ្រីធំដែលក្រសួងអប់រំបានរៀបចំមុនពេលបរិបត្តិ COVID-19 ហ្នឹងគឺយើងបានរៀបចំដោយយើងឃើញថាដោយមាននៅការចូលរួមពីសិស្សានុសិស្សយើងច្រើនប៉ុន្តែឆ្នាំកន្លងទៅក៏យើងជួបប្រឈមនឹង COVID-19 ឥឡូវឆ្នាំ2021នេះក៏ជួបប្រឈម COVID-19 អញ្ចឹងគ្រប់ការរៀបចំរបស់យើងគឺប្រព្រឹត្តទៅតាមអនឡាញក៏ប៉ុន្តែក៏លើកទឹកចិត្តទៅដល់យុវជនរបស់យើងសិស្សានុសិស្សបងប្អូនប្រជាពលរដ្ឋទាំងអស់អាចទស្សនាតាម Page របស់ក្រសួងអប់រំយុវជននិងកីឡាជាពិសេសគឺសិស្សានុសិស្សតែម្ដងវ័យយុវជនវ័យកុមារអីក៏ដោយគឺត្រូវចូលរួមនៅក្នុងកម្មវិធីនេះយើងអាចទស្សនាតាមអនឡាញមាននៅកិច្ចពិភាក្សាអីផ្សេងៗហើយមានសភៅល្អៗនឹងការផ្សព្វផ្សាយបន្ថែមទៀតកន្លងមកយើងមានរៀបចំដូចជាសភៅច្រើនណាស់បានដាក់តាំងបង្ហាញឲ្យសិស្សានុសិស្សរបស់យើងជំរុញនឹងការអានហើយកន្លងមកយើងមាននៅកម្មវិធីច្រើនដូចយើងមានពិព័រណ៍សិភៅក៏ជំរុញនឹងការអានដែរព្រោះពិព័រណ៍ហ្នឹងមានស្នាដៃច្រើនមកបង្ហាញហើយទិវាអំណាចនេះមានការប្រកួតប្រជែងថែមទៀតផងប៉ុន្តែឆ្នាំនេះដោយសារតែយើងឃើញថាបរិបទ COVID-19 អំណាចនៅក្នុងបរិបទ COVID-19 នេះគឺមានការបង្ហាញតាមអនឡាញហើយក្នុងនោះយើងឃើញថាក្រសួងអប់រំយុវជននិងកីឡាគឺបានលើកទឹកចិត្តចំពោះ
ការអាននេះគឺផ្ដោតជាការយកចិត្តទុកដាក់សំខាន់ដោយការអាននេះគឺជាមូលដ្ឋានគ្រឹះដែលផ្ដោតចំណេះដឹងទូលាយសម្រាប់សិស្សានុសិស្សហើយក្នុងបរិបទកូវីដ-19នេះសំខាន់មែនទែនគឺការអានស្វ័យសិក្សានៅផ្ទះអានដោយខ្លួនឯងនៅផ្ទះគឺជារឿងមួយដែលសិស្សានុសិស្សទាំងអស់យុវជនទាំងអស់ចូលរួមពីព្រោះថាយើងអត់បានទៅសាលាយើងចាប់ផ្ដើមបង្កើនចំណេះដឹងរបស់យើងតាមរយៈការអាននៅផ្ទះ ដោយខ្លួនឯងនេះគឺជាចំណុចមួយដែលយើងជំរុញនៅពេលដែលយើងអានច្រើនយើងនឹងទទួលបាននូវចំណេះដឹងច្រើនអញ្ចឹងចង់ដឹងថាកម្មវិធីនេះពិសេសយ៉ាងណានោះសូមជម្រាបជូនជាថ្មីម្ដងទៀតថាចាប់ពីថ្ងៃទី 9ដល់ថ្ងៃទី14ខែមីនាឆ្នាំ2021គឺមានការអបអរសាទរនៅទិវាជាតិអំណានតាមផេករបស់ក្រសួងអប់រំយុវជននិងកីឡាគឺនឹងមាននៅបង្ហោះកម្មវិធីផ្សេងៗ ហើយក្នុងនោះគឺចំថ្ងៃតែម្ដងគឺថ្ងៃ11មីនាគឺចំថ្ងៃទិវាជាតិអំណានលើកទី6នឹងមានកម្មវិធីពិសេសជាច្រើនអញ្ចឹងទេនេះក៏ជាការជូនដំណឹងបន្ថែមទៀតសម្រាប់យុវជនដែរមិនតែយើងអានតតែថ្ងៃទិវាជាតិអំណានគ្រាន់តែជាថ្ងៃមួយដែលយើងរំលឹកជំរុញពាក់ព័ន្ធទៅនឹងការអានប៉ុន្តែបើសិនជាយើងអានរាល់ថ្ងៃឬក៏យើងបង្កើតនូវចំណេះដឹងរបស់យើងតាមការអាននោះគឺជាពុទ្ធិមួយដ៏សំខាន់សម្រាប់ យើងគ្រប់រូបព្រោះថាការអាននេះក្រៅពីជំរុញយុវជនឬក៏សិស្សានុសិស្សនៅក្នុងវ័យសិក្សាមនុស្សទូទៅក្នុងវ័យណាក៏ដោយកាលណាយើងអានច្រើននឹងទទួលបាននូវចំណេះដឹងច្រើនចាសទូទៅតែសិស្សជនជាទីមេត្រីមិត្តយុវជននេះគឺជាប្រធានបទមួយចំនួនដែលយើងលើកឡើងនៅក្នុងវគ្គនេះបង្ហាញជូនលោកអ្នកហើយនៅវគ្គក្រោយយើងនឹងមានកិច្ចសម្ភាសន៍ដើម្បីបង្ហាញជូនសូមអនុញ្ញាតសម្រាប់បន្តិចនេះគ្រូវគ្គនេះ